3តោនកន្លះ2តោនកន្លះចូលស្តុកមកទៀតហើយបងប្អូនដែលមានតម្រូវការចង់បាន2តោនកន្លះ3តោនកន្លះជាប្រភេទទ្រុងប្រភេទទូស្ងួតទូស្លាបទូក្លាសេអាច chat ចូលក្នុង page បានអាចមកមើលផ្ទាល់បាននៅផ្លូវហាណូយខាងត្បូងវត្តលងកាន200ម៉ែត្រនេះ2តោនកន្លះទូស្ងួត07កំដូរទូឯមុនទៅយកឡានដល់ឯមុនដូរទូហើយនេះ3តោនកន្លះ07ដែរទូស្លាបមួយបាំង2តោនកន្លះ07ហើយទៅរៀបចំឲ្យក្រោយគេតាមហើយបងប្អូនចាប់អារម្មណ៍មកមើលបានគឺពេលឡានស្អាតស្អាតស្អាតតម្លៃតែ15ជាងបងប្អូនបានឡានស្អាតប្រភេទចឹងចឹងយកទៅប្រើហើយក្រោយគេនេះគឺ1តោន014និង Ecounty 09ដែរអានេះ09អានេះ014ប្រភេទឡានស្អាតស្អាតសើតែមួយញ៉ែថ្មីថ្មីទាំងអស់បងប្អូនតម្លៃសមរម្យនេះតម្លៃ13000បងប្អូនបានឡានស្អាតយកទៅប្រើប្រាស់ហើយខាងក្រាស់ក៏មានធានាលើម៉ាស៊ីនបោកលេខជូនរយៈពេល1ខែទៀតលើការជួសជុលហើយនេះពេលតកន្លះ05និង06ខាងនោះ06ខ្ញុំបងប្អូនមានការចង់មកពេលឡានស្អាតស្អាតនេះហើយនៅមើលបាននៅទីតាំងផ្ទាល់នៅផ្លូវខាងនោះបងប្អូនលងអានគីឡូម៉ែត្រហើយពេលខាងនេះគឺមួយតោនហ្វូតទូ010និង011តម្លៃទូ12000តម្លៃត្រង់11000ហើយគីរ៉េគីម៉ូនីងគីខានីវលសូឡាទីមានច្រើនជំរឿសសម្រាប់បងប្អូនចង់បានពេលឡានដឹកបានឡានជិះឡានលក្ខណៈគ្រួសារឡានដឹកភ្ញៀវគណៈគណៈ VIP នេះគឺឡានស្អាតស្អាតនេះអាចមកមើលបាននេះតម្លៃត្រឹមតែ31កន្លះទេបងប្អូន017 option ទំនើបនេះ018តម្លៃអឺ21កន្លះមួយខ្ញុំផ្ទាល់ហើយគឺ morning គឺរ៉េនេះនេះ022 018មានក្នុង stock បងប្អូនចាប់អារម្មណ៍មកមើលបានអរគុណច្រើនជម្រាបលា។